សាលាភាពជាដែលណំរបស់មូលនិធិ CSEF ឬហៅជាភាសាអង់គ្លេសថា CSEF Leaders Academy គឺជាសាលារៀនគំរូមួយដែលមានស្តង់ដារសិក្សាតាមបែបជប៉ុនបណ្ដុះបណ្ដាលសិស្សចាប់ពីកម្រិតមធ្យមសិក្សារហូតដល់អនុវិទ្យាល័យសាលានេះផ្ដោតសំខាន់ទៅលើចំណេះដឹងបញ្ញាស្មារតីប្រកបដោយសមត្ថភាពខ្ពស់ថ្លែងនៅក្នុងពិធីបញ្ចប់ការសាងសង់អគារសិក្សាសាលាភាពជាអ្នកដឹកនាំនៃមូលនិធិ CSEF រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាមានប្រសាសន៍ថាសាលាភាពជាអ្នកដឹកនាំនេះពិតជាបានចូលរួមយ៉ាងសំខាន់ក្នុងការចូលរួមបណ្ដុះបណ្ដាលធនធានមនុស្សជាពិសេសកុមារកម្ពុជាមានន័យថាម៉េចដែលភាពជាអ្នកដឹកនាំហ្នឹងគឺហាទី1គឺគាត់បង្រៀនក្មេងហ្នឹងឲ្យចេះ3ទី1ឲ្យមានចំណេះគេហៅថាវិជ្ជាសម្បទាទីមានឲ្យមានសិលធម៌ឬមួយគេហៅថាចរិយាសម្បទាទី3ឲ្យមានកាយសម្បទាល្អឬគេហៅថាកម្លាំងសម្បទាឬមួយក៏កាយសម្បទាល្អបាទអញ្ចឹងកត្តា3នេះសំខាន់ណាស់អញ្ចឹងនៅក្នុងកាយសម្បទាហ្នឹងគឺថាបង្រៀនឲ្យមានពេលហាត់ប្រាណគ្រប់គ្រាន់តែប៉ុតសាលារដ្ឋយើងក៏មានគោលដៅដូចគ្នាដែរបាទគ្រាន់ថារបៀបបង្រៀនហ្នឹងខុសពីរបៀបបង្រៀនជប៉ុននៅនេះគឺបង្រៀនតាមបែបជប៉ុនមានន័យថានៅពេលដែលគាត់ទៅធ្វើការនៅក្រុមហ៊ុនជប៉ុនដែលអនុវត្តវប្បធម៌ដឹកនាំជប៉ុនហ្នឹងទៅមានការងាយស្រួលក្នុងការធ្វើការងារបាទអញ្ចឹងនៅពេលអនាគតគឺមានន័យថាម៉េចគឺយើងចង់លើកកម្ពស់ការវិនិយោគជប៉ុនឲ្យបានកាន់តែច្រើននៅកម្ពុជាស្ថាបនិកនឹងជាអនុប្រធានមូលនិធិ CSEF មានប្រសាសន៍ថាសាលាភាពជាអ្នកដឹកនាំនៃមូលនិធិ CSEF ត្រូវបានបង្កើតឡើងក្នុងគោលដៅរុញច្រានកុមារតូចៗឲ្យចេះធ្វើការសិក្សាដោយខ្លួនឯងនៅទីនេះហើយធ្វើការអភិវឌ្ឍខ្លួនដើម្បីដើរទៅលើផ្លូវទៅកាន់អនាគតដោយកម្លាំងខ្លួនឯងនៅក្នុងពិភពលោកមួយដែលមានការផ្លាស់ប្ដូរឥតឈប់ឈរនិងបង្កើតនូវសង្គមមួយដែលមានស្ថិរភាពការអប់រំឲ្យពួកគាត់មានកំណត់ថាប្រយោជន៍សម្រាប់ផែនដីមិនមែនប្រយោជន៍សម្រាប់តែប្រទេសរបស់ខ្ញុំប្រយោជន៍សម្រាប់ខ្លួនឯងឬក៏ប្រយោជន៍សម្រាប់តែពេលនេះទេយើងអប់រំកុមារឲ្យគាត់ឆ្ពោះទៅកាន់សកលលោកទាំងមូលហើយឲ្យគាត់មើលត្រឡប់មកប្រទេសកម្ពុជាវិញដោយធ្វើការចូលរួមក៏តើគាត់អាចធ្វើអ្វីបានដើម្បីប្រទេសកម្ពុជាតើគាត់អាចធ្វើអ្វីបានដើម្បីពិភពលោកហើយនេះគឺជាអ្វីដែលគាត់ចង់ឲ្យប្រជាជនកម្ពុជាដទៃទៀតមើលមកកាន់សាលានេះថាសាលានេះគឺអប់រំអ្នកដឹកនាំដែលមានទស្សនវិស័យទៅកាន់ពិភពលោកសាលាភាពជាអ្នកដឹកនាំនៃមូលនិធិ CSEF នេះគ្រោងធ្វើការប្រគល់ទៅក្រសួងអប់រំយុវជននិងកីឡាកម្ពុជាក្នុងនាមជាសាលាគំរូនាពេលអនាគតដើម្បីបណ្ដុះបណ្ដាលធនធានកុមារកម្ពុជានេះបតាមប្រធានក្រុមទីប្រឹក្សាផ្ដោតយោបល់នៃសាលាភាពជាអ្នកដឹកនាំនៃមូលនិធិ CSEFសាលាមានគោលដៅច្បាស់លាស់ក្នុងការអប់រំកុមារនឹងឲ្យមានសុខភាពផ្លូវកាយផ្លូវចិត្តល្អឲ្យមានសមត្ថភាពខ្ពស់ដែលមានសមត្ថភាពជាលក្ខណៈអន្តរជាតិហើយនឹងមានគុណធម៌ខ្ពស់មានន័យថាដឹងខុសដឹងត្រូវដឹងចាស់ដឹងទុំដឹងគួរមិនគួរដឹងសដឹងខ្មៅដែលជាចំណុចសំខាន់របស់ការអប់រំកុមារសម្រាប់ជាពលរដ្ឋល្អមិនត្រឹមតែប៉ុណ្្នឹងទេគឺសាលានឹងគឺបង្កើតជាពលរដ្ឋខ្មែរល្អឬពលរដ្ឋកម្ពុជាដែលល្អហើយក៏សម្រាប់ជាពលរដ្ឋសកលផងដែរដែលហៅថាពលរដ្ឋសម្រាប់ពិភពលោកបាភៀបជាដំណំនៃមូលនិធិ CSEF មានទីតាំងស្ថិតនៅក្នុងភូមិកោះក្របីសង្កាត់ព្រៃថ្មីខណ្ឌច្បារអំពើរាជធានីភ្នំពេញបង្រៀនកុមារជា3ភាសាគឺភាសាខ្មែរភាសាអង់គ្លេសនិងភាសាជប៉ុន
សាលានេះបើកបរិញ្ញាបត្រចាប់ពីថ្នាក់មធ្យមសិក្សាដល់ថ្នាក់អនុវិទ្យាល័យដោយពុំមានបង់ថ្លៃមិនតែប៉ុណ្ណោះក្រោយបញ្ចប់ថ្នាក់អនុវិទ្យាល័យសាលានឹងបញ្ជូនសិស្សឲ្យបន្តការសិក្សាថ្នាក់វិទ្យាល័យនិងសាកលវិទ្យាល័យនៅប្រទេសជប៉ុនផ្ទាល់តែម្ដងនេះបើតាមការបញ្ជាក់របស់លោកអូកូប៊ូហ៊ីដេអូស្ថាបនិកនិងជាប្រធានមូលនិធិ CSEF